ឈានចូលខែកក្កដាភ្លៀមតារារ៉េប MCC ចាប់ផ្ដើមបង្ហាញសកម្មភាពរបស់ខ្លួនដោយការបង្ហាញបទចម្រៀងខ្លីៗជាបន្តបន្ទាប់ក្រោយអខានមួយរយៈបន្ទាប់ពីជួបរឿងអាស្រូវកាលពីកំឡុងខែឧសភាមកប៉ុន្តែយ៉ាងណាហាក់ដូចជាបង្ហាញនៅតម្រុយល្អដែលមានអ្នកគាំទ្រជាច្រើនបានបង្ហាញការពេញចិត្តសម្រាប់ការវិលត្រឡប់សាជាថ្មីរបស់តារារ៉េបរូបនេះគួរឲ្យដឹងដែរថាបន្ទាប់ពីជួបប្រទះនៅរឿងអាស្រូវបំពានភ្លើភេទលើនារីរងគ្រោះជានិស្សិតនៅខេត្តបាត់ដំបងរួមនឹងការលេចធ្លាយវីដេអូសកម្មភាពរបស់ខ្លួនមកប្រជាប្រិយភាពរបស់ MCC បានធ្លាក់ចុះយ៉ាងគំហុកប៉ុន្តែយ៉ាងណាដារ៉ារ៉េបរូបនេះក៏បានចេញមកបដិសេធថាខ្លួនមិនបានប្រព្រឹត្តបែបនេះឡើយរឿងអាស្រូវមួយនេះបានធ្វើឲ្យតារារូបនេះបាត់បង់ទីផ្សារស្ទើរតែទាំងស្រុងដែលគេមិនដែលឃើញលោកបង្ហាញមុខនៅក្នុងកម្មវិធីប្រគំតន្ត្រីតាមបណ្ដាខេត្តនិងកម្មវិធីទូរទស្សន៍ឡើយហើយសូម្បីក្នុងបណ្ដាញសង្គមរបស់លោកក៏មិនមានសកម្មភាពអ្វីដែរជាចូលដល់ខែកក្កដាភ្លៀមបានឃើញតារារ៉េប MCC ចាប់ដើមចែកក្រុមលេខសកម្មភាពថ្មីៗរបស់លោកជាបន្តបន្ទាប់ហើយក៏បានចូលរួមខមមិនជាហោហែពីសំណាក់ Fan ដោយអ្នកខ្លះបានលើកទឹកចិត្តខ្លះទៀតរងចាំបទថ្មីរបស់លោកថែមទៀតផងក្នុងនោះគេបានឃើញ MCC ឆ្លើយតបដោយការប្រើសញ្ញា Emoji រូបបេះដូងអរគុណដល់អ្នកគាំទ្ររបស់ខ្លួនវិញដែរគិតមកដល់ពេលនេះអ្វីៗនឹងត្រូវបានបញ្ចប់រឿងរ៉ាវទាំងនេះបានស្ងប់ស្ងាត់ស្របនៅរីរងគ្រោះនិងមិត្តប្រុសក៏បានចូលរួមការទៅតាមប្រពៃណីខ្មែរកាលពីប្រហែលថ្ងៃមុនហើយដែរ។